Everyone. 안녕하세요. Long time no see. Right. Yeah. Everything's okay? Yeah, nice to see. So now we are under COVID-19 and it's getting worse and worse in Cambodia. So our situation is getting worse. Yeah. In Khmer. ឥឡូវនេះដោយសារតែ COVID 19 ដែលធ្វើឲ្យយើងពិបាកក្នុងការដែលនឹងធ្វើការងារប៉ុនកិច្ចរបស់ព្រះអង្គ As in the province, between province and province was blocked. We cannot move at all. ហើយពីខេត្តមួយទៅខេត្តមួយគេចាប់ផ្ដើមបិទមិនឲ្យការធ្វើដំណើរទេ And one more thing is we cannot worship the Sunday worship service because government regulation, so we can be gathered in secret with wearing the mask and with the small groups and some places in town. ហើយមួយទៀតគឺតាក់ទងទៅនឹងការថ្វាយបង្គំព្រះអង្គយើងក៏មិនអាចជួបជុំគ្នាច្រើនដែរយើងអាចជួបជុំគ្នាបានដោយលួចលាក់ហើយដែលជាបញ្ហាមួយដែរប៉ុន្តែយើងនៅតែព្យាយាមធ្វើសម្រាប់ការងាររបស់ព្រះអង្គ We should follow government regulation, but sometimes we can meet the small groups in the cafe or in the park like this because the spiritual life is really important. យើងអាចจะធ្វើការងារព្រះអង្គទៅបានប៉ុន្តែយើងធ្វើការងារជួបជុំគ្នានៅតាមហាងផ្សេងដើម្បីប្រកបគ្នាចែកចាយគ្នាអំពីការងាររបស់ព្រះអង្គ I guess that the end of the COVID-19 will be connected with the 7 years tribulation, I guess. ហើយខ្ញុំក៏ជឿជាក់ថាការដែលធ្វើការដែលយើងមានបញ្ហាជាមួយនឹងជំងឺ COVID-19 នេះធ្វើឲ្យយើងពិបាកក្នុងការដែលជួបជុំគ្នាប៉ុន្តែយើងនៅតែព្យាយាមបន្ត Revelation chapter 6 to chapter 18 said in tribulation there are many calamity including more worse disease and more worse earthquake, more worse famine, more worse world war III, and falling star from the heaven to the earth. We can meet lots of the difficulty and everything will be destroyed because human mankind corruption. ហើយនៅក្នុងព្រះបន្ទូលព្រះអង្គក្នុងព្រះគម្ពីរលូកាចំពោះទី16ក៏បាននិយាយតាក់ទងទៅនឹងការដែលព្រះអង្គនឹងយាងមកវិញផងដែរហើយតាក់ទងនគរមួយទាស់នឹងនគរមួយប្រទេសមួយមានសង្គ្រាមនឹងប្រទេសមួយហើយមានបញ្ហាតាក់ទងទៅនឹងការរញ្ជួយដីការយរុំមានសង្គ្រាមហើយនឹងមានបញ្ហាជាច្រើនទៀតដែលតាក់ទងទៅនឹងការដែលព្រះអង្គនឹងយាងមកវិញឆាប់ៗនឹងដែរ And we don't have enough time to live for the glory of God. ហើយយើងក៏គ្មានពេលច្រើនដើម្បីនឹងរស់នៅដើម្បីថ្វាយសិរីល្អក្នុងព្រះអង្គទៀតដែរ And that's why we should make sure about true salvation and simultaneously we should work with God, we should preach the gospel diligently, we should love each other, we should be encouraged with the cross fellowship. ដូច្នេះហើយយើងគួរតែព្យាយាមដើម្បីនឹងប្រាប់គេអំពីដំណឹងល្អរបស់ព្រះអង្គព្យាយាមបង្ហាញនូវសេចក្តីស្រឡាញ់ព្យាយាមនឹងចែកចាយនឹងព្រះបន្ទូលព្រះអង្គព្យាយាមនឹងធ្វើការងាររបស់ព្រះអង្គកាន់តែច្រើនទៀតដើម្បីថ្វាយការអរសាទរល្អដល់ព្រះ But as you know, Bible warns us that the end of the world, the church, at the end of the church will getting corrupt, like Laodicea. You know that the situation of Laodicea is not too hot and not too warm. It's lukewarm. Hot means gas side, and cold means and wood side. So even though we got the salvation, sometimes we are not too hot, not too cold. The God wants not to do like this. Revelation chapter 3 said like this. This will take place at the end of the world. It is called Laodicea, Church of the. It's a Laodicea church, right? ហើយដោយសារតែព្រះបន្ទូលព្រះអង្គក៏បានសម្ដែងថា
សម្រាប់យើងជាគ្រីស្ទៀនក៏មិនឲ្យក្តៅពេកឬត្រជាក់ពេកដែរប៉ុន្តែអ្វីដែលសំខាន់យើងត្រូវតែបានព្យាយាមនឹងធ្វើអ្វីដើម្បីនឹងលើកទឹកចិត្តគ្នាហើយព្យាយាមស្រឡាញ់គ្នាទៅវិញទៅមកនៅក្នុងការងារព្រះអង្គហើយមួយទៀតលើកទឹកចិត្តយើងដើម្បីឲ្យយើងទាំងអស់គ្នាបានសហការគ្នាធ្វើការងាររបស់ព្រះអង្គទាំងអស់គ្នាមកដែរពីព្រោះគ្រីស្ទៀនយើងមិនត្រូវក្តៅពេកឬត្រជាក់ពេកទេ When you read the Bible, Luke chapter 1 said, when the Jesus Christ came down from the heaven to the earth to save us as a Son of God, in form of human beings, at the time the shepherd who just tended the sheep in the night, they just heard the good news from the angels, and Anna, who was the widow, but even though she was widow, she just waiting for the consolation of the Israel come from God, and she just met the Jesus Christ as a baby, right? And Simon also can meet the Jesus Christ when they are waiting for the consolation of the Israel. ដូចគ្នាដែរនៅក្នុងព្រះបន្ទូលព្រះអង្គក៏បានបង្ហាញថាមានហោរាម្នាក់ឈ្មោះស៊ីមៀនហើយនឹងប្រពន្ធគាត់ឈ្មោះហាន់ណាដែលរងចាំពេលវេលាមួយដែលព្រះយេស៊ូវគ្រីស្ទនឹងចាប់កំណើតលើផែនដីដើម្បីនឹងជួយសង្គ្រោះដល់មនុស្សលោកផងដែរហើយគាត់ជាគំរូមួយដ៏ល្អសម្រាប់ធ្វើជាបានជាទីបន្តមួយដ៏អស្ចារ្យសម្រាប់គ្រីស្ទានយើងសប្តាហ៍នេះពីព្រោះគាត់បានរងចាំការដែលព្រះយេស៊ូវគ្រីស្ទប្រសូតទៅលើផែនដីនេះ This story shows us when you are eager to make sure of salvation, and when you are eager to be a good God's kid, we can make sure of salvation, and we can be a good God's kid. So until meeting the true gospel, until meeting the true discipleship, we should be waiting for the God's response to us, right? This is very, very important because many people cannot wait until the coming of Jesus Christ. First time their faith so right and so devoted, but as time passed by, they are getting caught up and getting lazy. It's not good. ហើយមួយទៀតតកតងនឹងគំរូដ៏ល្អនៅក្នុងព្រះគម្ពីរលូកានឹងដែរដែលធ្វើឲ្យយើងជាគ្រីស្ទបរិស័ទគួរតែព្យាយាមនឹកចាំអំពីការដែលព្រះអង្គនឹងយាងមកវិញដែរហើយមួយទៀតហើយការដែលយើងធ្វើជាគ្រីស្ទបរិស័ទយើងត្រូវតែមានពេលខ្លះយើងជាគ្រីស្ទបរិស័ទមិនល្អប៉ុន្តែព្យាយាមធ្វើយ៉ាងម៉េចដើម្បីជាគ្រីស្ទបរិស័ទមួយដែលត្រឹមត្រូវហើយនឹងជាទីបន្ទាល់មួយដ៏ល្អសម្រាប់យើងអស់គ្នាដែរ God promised us that if you try to keep the God's work, and God will give us a word in the heaven for us, and also God always will be with us. ហើយមួយទៀតព្រះអង្គមានសេចក្តីសន្យាថាបើសិនជាយើងបានរក្សានៅព្រះបន្ទូលរបស់ព្រះអង្គហើយព្រះអង្គនឹងរៀបចំរង្វាន់សម្រាប់យើងផងដែរនៅលើផែនដីនោះ And also we can keep spiritual peace in my mind after keeping our sincere Christian life, and we can preach the gospel to all people. We can save all our acquaintance and relatives from the lake of fire. But the problem is there are many difficulties when you keep the good devout Christian life. ហើយបញ្ហាមួយទៀតទោះបីជាយើងព្យាយាមរក្សានៅធ្វើគំរូល្អជាគ្រីស្ទបរិស័ទក៏ដោយយើងមានការពិបាកប៉ុន្តែយើងនៅតែបន្តប្រាប់គេអំពីការងាររបស់ព្រះអង្គប្រាប់គេអំពីការយាងមករបស់ព្រះយេស៊ូវគ្រីស្ទផងដែរ There are many kinds of heretical teachings, false teachings in the Christianity, and there are many worldly activity like meeting and ceremony and hobbies and entertainment and SNS like YouTube, everything trying to tempt us not to live for the glory of God. ហើយក៏មានក្រុមជំនុំមានគ្រីស្ទបរិស័ទជាច្រើនដែរដែល
ដែលមិនត្រឹមត្រូវហើយដោយសារតែមានសកម្មភាពនៅលើលោកីនេះដូចជាតកតូនយើងមើល YouTube តកតូននឹងកម្មវិធីអាពាហ៍ពិពាហ៍តកតូននឹងកម្មវិធីជប់លៀងផ្សេងហើយនឹងដែលធ្វើឲ្យយើងនឹងមិនអាចរក្សាបានជាគ្រីស្ទានដែលល្អ If we cannot overcome all difficult, how can we repay God's grace? បើសិនជាយើងមិនអាចនឹងរស់នៅជាគ្រីបរិស័ទដែលត្រឹមត្រូវទេសួរថាតើយើងនឹងរស់នៅថ្វាយសេរីល្អដល់ព្រះអង្គយ៉ាងម៉េចបាន Some people said we are on the COVID, so we cannot be together. If we do like this, how can we keep our sincere Christian life? Even though we are on the COVID, we are trying to encourage each other with the small groups. ហើយមានអ្នកខ្លះក៏អាចនិយាយបានថាដោយសារតែ COVID យើងមិនអាចជួបជុំគ្នាបានទេប៉ុន្តែធ្វើយ៉ាងម៉េចដើម្បីឲ្យយើងបានរក្សាភាពជាគ្រីបរិស័ទដែលត្រឹមត្រូវគឺទោះបីជាយើងមិនអាចជួបជុំគ្នាបានក៏តែយើងនៅតែព្យាយាមធ្វើជាគ្រីបរិស័ទល្អដោយជួបជុំគ្នាតាមជាលក្ខណៈក្រុមតូច You know, Jesus Christ has 70 disciples, and among the 70 disciples, he just choose 12 disciples, and among the 12 disciples, he just choose 3 disciples, James, and Peter, and John. And among them, when the Jesus Christ was crucified, only John was left. Every people run away. យើងមើលទោះបីជាព្រះយេស៊ូវគ្រីស្ទព្រះអង្គមានសាវកដល់ទៅ70ហើយព្រះអង្គបានជ្រើសរើស12ហើយព្រះអង្គបន្ទាប់មកព្រះអង្គជ្រើសរើសសាវកតែ3គឺមានយូហានពេត្រុសនិងយ៉ាកុបបន្ទាប់មកមានអ្នកផ្សេងៗទៀតដែលដើរចេញពីព្រះអង្គ That story related the disciples show us how difficult it is to be a good God's kid, right? តែពិតនៅក្នុងរឿងនេះគឺចង់បង្ហាញថាតើយើងធ្វើយ៉ាងម៉េចដើម្បីឲ្យខ្លាចទៅជាកូនដ៏ល្អសម្រាប់ព្រះអង្គ Salvation is given without price. So salvation is so easy to get the salvation. ហើយសេចក្តីសង្គ្រោះបានប្រគល់មកឲ្យយើងដោយគ្មានដោយមិនមានការបង់កម្រៃឡើយ But even though salvation is given to us without price, Jesus Christ shed the blood. It's so difficult for him. ហើយទោះបីជាសេចក្តីសង្គ្រោះបានប្រគល់មកឲ្យយើងដោយមិនបានបង់ថ្លៃក៏ដោយប៉ុន្តែព្រះយេស៊ូវគ្រីស្ទព្រះអង្គបានលះបង់សាច់ឈាមរបស់ព្រះអង្គសម្រាប់ជីវិតរបស់យើង If Jesus Christ really shed the blood for us, we should shed the blood for God. ដូច្នេះបើសិនជាព្រះយេស៊ូវគ្រីស្ទបានខ្ចាយព្រះរហ័សរបស់ព្រះអង្គសម្រាប់យើងដូច្នេះយើងគួរតែកម្ចាយឈាមរបស់យើងនឹងសម្រាប់ព្រះដែរ Even though we cannot shed the blood, we should try to be together. We should try to read the Bible. We should try to encourage each other. We should try to love each other. We should try to preach the gospel. Even though we cannot shed the blood, we should do like this. ប្រសិនបើយើងមិនអាចនឹងកម្ចាយឈាមសម្រាប់ព្រះអង្គព្រះយេស៊ូវគ្រីស្ទទេប៉ុន្តែយើងអាចអាននៅព្រះបន្ទូលព្រះអង្គយើងអាចប្រកបគ្នាយើងអាចអធិដ្ឋានយើងអាចបង្ហាញសេចក្តីស្រឡាញ់របស់យើងបង្ហាញទីបន្តដ៏ល្អរបស់យើងសម្រាប់ធ្វើជាគ្រីបរិស័ទដ៏ល្អថ្វាយសេរីល្អដល់ព្រះអង្គយើង Yeah, at the time God will be pleased with your devotion. ហើយបន្ទាប់មកព្រះអង្គនឹងមានសេចក្តីអំណរសម្រាប់ការដែលយើងធ្វើហ្នឹង At the time your family will be saved through your devotion. ហើយបន្ទាប់មកគ្រួសាររបស់យើងក៏បានសេចក្តីសង្គ្រោះតាមរយៈគំរូទីបន្តដ៏ល្អរបស់យើងដែរ At the time you can defeat temptation of the Satan. តមកក៏យើងអាចនឹងឈ្នះនៅសេចក្តីល្បួងពីវិញ្ញាណអាក្រក់របស់សាតាំងដែរ Even though it looks like difficult way to live for the glory of God, there is no other way. We should keep going. ទោះបីជាយើងគ្មានផ្លូវសម្រាប់នឹងរស់ថ្វាយសេរីល្អដល់ព្រះអង្គយ៉ាងដ៏ច្រើនក៏ដោយប៉ុន្តែយើងត្រូវតែព្យាយាមធ្វើសម្រាប់នឹងថ្វាយសេរីល្អដល់ព្រះ Bible said, the one who wants to lose their life, they will gain their life. The one who wants to gain their life, their life will be lost. The Bible said like this.
ហើយនៅក្នុងព្រះបន្ទូលព្រះអង្គក៏បានសម្ដែងដែរថាអ្នកដែលព្យាយាមនឹងបានជីវិតគេនឹងបាត់ជីវិតទៅប៉ុន្តែអ្នកណាដែលព្យាយាមនឹងបាត់ជីវិតតែនឹងបានជីវិតវិញ Okay, so this is a paradox. It looks like weird, but it is true, because if we try to devote my life to God, we can gain, we can obtain true life and true happiness and true reward and true spirits, right? So we should try to shed our blood and shed until the coming of Jesus Christ. ហើយវាជារឿងពិតដែលការដែលយើងព្យាយាមនឹងដើម្បីនឹងបានជីវិតសម្រាប់ព្រះគ្រីស្ទនោះព្រះគ្រីស្ទព្រះអង្គនឹងប្រទានឲ្យយើងមានជីវិតមួយដែលល្អប្រសើរសម្រាប់ព្រះអង្គដូច្នេះយើងត្រូវតែព្យាយាមនៅធ្វើអ្វីដើម្បីឲ្យថ្វាយសេរីល្អដល់ព្រះអង្គព្យាយាមនឹងធ្វើអ្វីសម្រាប់នឹងលើកដំកើងដល់ព្រះនាមរបស់ព្រះអង្គឡើយ Until this time, I'm really appreciate your devotion, and I really believe that you are trying to keep a sincere Christian's life up to now. But until the coming of Jesus Christ, we should keep going, right? នៅពេលនេះដែរខ្ញុំក៏មានសេចក្តីត្រេកអរមែនទែនដែលយើងទាំងអស់គ្នាបានព្យាយាមធ្វើដើម្បីថ្វាយការសេរីល្អដល់ព្រះអង្គហើយយើងនៅតែបន្តធ្វើអ្វីផ្សេងទៀតដើម្បីដំកើងដល់ព្រះអង្គ Now our witness are trying to watch our activity, and the Jesus Christ in the heaven are trying to observe our activity, and the Satan also trying to tempt our the mind. So even though we cannot see Jesus Christ and our witness as our senior pastor and Satan, but we should be careful not to be deceived by Satan once again. We should be careful because our all activity will be recorded in the heaven. ហើយម្ដងទៀតដែរការដែលយើងធ្វើនឹងគឺសម្រាប់ដំកើងដល់ព្រះអង្គហើយព្រះអង្គជាព្រះកំពុងតែនឹងសង្កេតមើលអំពីសកម្មភាពរបស់យើងដែរហើយវិញ្ញាណអាក្រក់នៃអរិយសត្តាំងក៏ដូចគ្នាក៏វាព្យាយាមដាក់នៅមកក្នុងគំនិតរបស់យើងដើម្បីឲ្យយើងបានមិនបានរត់ថ្វាយសេរីល្អដល់ព្រះអង្គប៉ុន្តែអ្វីដែលសំខាន់យើងនៅតែបន្តនឹងធ្វើការទាំងអស់នេះ Okay, thanks for watching the video clip and thanks for your cooperation and your devotion. ហើយអរគុណច្រើនសម្រាប់ការដែលមើលនៅវីដេអូឃ្លីបនេះហើយអរគុណច្រើនដើម្បីចំណាយពេលវេលាហើយនឹងបាទលើកចិត្តគ្នាជាមួយនឹងព្រមទូព្រះអង្គថ្ងៃនេះ While taking care of your health, not to be impacted by COVID-19 using the vitamin D, and we can share the words of God with other people until the coming of Jesus Christ in my home. ហើយសូមបានថែរក្សាសុខភាពរបស់អ្នកសូមព្យាយាមនៅឆ្ងាយពី COVID-19 ហើយព្យាយាមញ៉ាំនៅវីតាមីន D ហើយធ្វើអ្វីដើម្បីថ្វាយការងារដល់ព្រះអង្គអរគុណច្រើនសូមព្រះប្រទានពរ Thank you. Okay, see you next time. Until that time, please keep in touch with me, right, and the life of the mission. អរគុណច្រើន Next time, we can meet together. Bye bye.